ថ្ងៃទី22ខែតុលាឆ្នាំ2013អង្គការជួយជនចាស់ជរាប្រចាំខេត្តបាត់ដំបងមានប្រារព្ធពិធីអបអរសាទរទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1ខែតុលាឆ្នាំ2013ក្រោមប្រធានបទគោរពដឹងគុណមនុស្សចាស់គឺជាកតញ្ញូតាធម៌គ្រួសារមានសុភមង្គលសង្គមរីកចម្រើនដែលបានប្រព្រឹត្តទៅនៅមុខប្រាសាទបាណន់ស្ថិតក្នុងស្រុកបាណន់ខេត្តបាត់ដំបង អញ្ជើញចូលរួមក្នុងឱកាសនោះមានលោកគង់វុឌ្ឍាអនុប្រធានមន្ទីរសង្គមការអតីតយុទ្ធជននិងយុវនីតិសម្បទាខេត្តលោកឈៀនតឿនប្រធានក្រុមប្រឹក្សាស្រុកលោកកុយវណ្ណូអភិបាលរងស្រុកបាណន់លោកស្រីជាសុកអ៊ីមប្រធានគម្រោងអង្គការជួយជនចាស់ជរាអន្តរជាតិកម្ពុជានិងលោកស្រីមន្ត្រីរាជការតាមការិយាល័យអង្គភាពជុំវិញស្រុកទាំងលោកតាលោកយាយចាស់ព្រឹទ្ធាចារ្យយ៉ាងច្រើនកកក បន្ទាប់ពីលោកកុយវណ្ណូអភិបាលរងស្រុកនិងលោកស្រីជាសុកអ៊ីមប្រធានគម្រោងបានមានប្រសាសន៍និងស្វាគមន៍ចូលរួមអបអរសាទរទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិមួយតុលាដែលជាយុទ្ធនាការស្វែងរកការគាំទ្រមនុស្សចាស់ក៏ដូចជាការលើកកម្ពស់កិច្ចគាំពារដែលមានប្រសិទ្ធភាពសម្ដៅលើកស្ទួយសុខុមាលភាពរបស់មនុស្សចាស់ឲ្យបានល្អប្រសើរលោកកុំវុឌ្ឍាបានឡើងអានសារាចរណែនាំស្ដីពីការរៀបចំទិវាមនុស្សចាស់កម្ពុជា និងទិវាមនុស្សចាស់អន្តរជាតិមួយតុលាដែលរដ្ឋាភិបាលបានរៀបចំជារៀងរាល់ឆ្នាំស្របតាមគោលនយោបាយជាតិសម្រាប់មនុស្សចាស់នៃព្រះរាជាណាចក្រកម្ពុជានិងសេចក្តីសម្រេចរបស់អសបដូច្នេះរាជរដ្ឋាភិបាលបានចាត់ទុកទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិ ជាទិវាបុណ្យរំលឹកដល់គុណូបការៈរបស់មនុស្សចាស់កម្ពុជាជីដូនជីតាឪពុកម្ដាយអ៊ំពូមីងដែលបានកសាងបន្សល់ទុកនៅកេរមរតកដ៏ថ្លៃថ្លាសម្រាប់កូនចៅជំនាន់នេះនិងជំនាន់ក្រោយៗទៀតលោកឈៀនតឿនប្រធានក្រុមប្រឹក្សាស្រុកបាណន់បានអានសារលិខិតរបស់សំណាក់អគ្គមហាសេនាបតីដេជុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិថ្ងៃទី1ខែតុលាឆ្នាំ2013 ក្រោមប្រធានបទគោរពដឹងគុណមនុស្សចាស់គឺជាកតញ្ញូតាធម៌គ្រួសារមានសុភមង្គលសង្គមរីកចម្រើនដែលជាទិវាមួយសម្រាប់រំលឹកគុណដល់មនុស្សចាស់នៅទូទាំងសកលលោកសារលិខិតបានបង្ហាញឲ្យឃើញទៀតថាការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងវប្បធម៌នៃប្រទេសមួយអាចប្រព្រឹត្តទៅបានប្រកបដោយសមធម៌និងមានចេរភាពទាមទារឲ្យមានការអភិវឌ្ឍផ្នែកអប់រំឲ្យមានសីលធម៌គុណធម៌និងវប្បធម៌គ្មានអំពើហិង្សា นอนพัดน้องครอบบานนอนไข่บัดดำบองเมียนออกจากบ้านกระโปรงปีทีไปสำนักเลิกตัวสกมาลเพียบรบมนุษย์จากตัวเตียงประเทศโดยชนะเรียนนี้ตาอ้านตาสายจอนายนอนในปีการเรียบจอมตีเวียมโลกอันเทียนมันตีสุนกรมกัดไข่บัดดำบอง
ជាភ្ញៀវកិត្តិយសជាទីគោរពសូមគោរពលោកគ្រូអ្នកគ្រូបុគ្គលិកអង្គការជួយជួនចាស់ជរាអន្តរជាតិជាទីគោរពសូមគោរពគណៈកម្មការសមាគមមនុស្សចាស់និងសមាជិកសមាជិកាមនុស្សចាស់ទាំងអស់ដែលបានអញ្ជើញចូលរួម
ក្រុមគណៈរបស់នេះតើមនុស្សចាស់ប្រឈមបញ្ហាអ្វីខ្លះក្នុងសង្គមអត់ក្នុងសហគមន៍បានចឹងបងស្រីអាចឆ្លើយបានទេក្នុងគំនិតអានឹងចំនួនងាយៗបំផុតហ្មងគាត់ជួបនឹងបញ្ហាអ្វីខ្លះឬក៏ជួបនៅប្រឈមអ្វីខ្លះតែគាត់ធ្លាក់ខ្លួនជាមនុស្សចាស់តែគាត់ថាជាមនុស្សចាស់ ខ្ញុំអាចមកខ្ញុំអាចមានអរគេទទួលនៅដៃខ្ញុំគឺនឹងមិនមានតែមកមុខទៀតក៏អាចនៅឈាមអាចទឹកនោមផ្អែមអាចប្រឡាក់ដៃផ្លាក់ទៀតក្នុងពេលតែមួយអញ្ចឹងត្រូវការគាត់នឹងប្រជុំមុខនឹងការទទួលឆ្នាំអញ្ចឹងហ៎អញ្ចឹងបើសិនបើជាទទួលឆ្នាំគឺគាត់ទៅណាអាចនឹងមានជំនួសតទៅទៀតបាទអញ្ចឹងឡើងជារៀងរាល់ឆ្នាំនៅថ្ងៃណាខែណា ទីវាមនុស្សចោមត្រាជាតិប្រឡប់ឡើងនៅរៀងរាល់ឆ្នាំនៅថ្ងៃទី1ខែតុលាទីវាមនុស្សចោមបាទកន្លែងចាំត្រូវទេបាទអូត្រូវជាដៃមួយចូលមកក្នុងក្នុងនេះមកចូលរំបាកហើយបងប្អូនរបស់នេះឯងបាទគឺមុនតរីថាពិបាកកម្ពុជារបស់យើងគឺគោរពដឹងគុណមនុស្សចាស់គឺជាកតញ្ញូតាធម៌ព្រោះតាមមានសុភមង្គលនិងសង្គមរីកចម្រើន ចឹងសង្ឃឹមថាបងប្អូនស្រីរួមជាមួយនឹងសាស្ត្រាចារ្យទាំងហ្នឹងបងប្អូនជួយពង្រីកឬក៏ជួយផ្សព្វផ្សាយបន្ថែមទៀតដល់នៅក្នុងភូមិរបស់យើងតើឡែកនៅក្នុងការឬមួយក៏ក្រុមការដែលតំណាងសមាគមក្តីតំណាងមនុស្សក្រោមចឹងណាបាទការមនុស្សចាស់អាចស្វែងរកសេវាថែទាំសុខភាពមនុស្សចាស់នៅឯណា โอ้ตัวตัวตัวตัดกระเทียมเนี่ยบาดขนมตัวมวยเรื่องจองตัวสิวาตัดกระเทียมนั่นเลยนะมาสั่งเดี๋ยวเชียงบาดบานใครเขาใครแบบคอกคือถ้าส่งเมตตาช่วยของทานพองเถอะนะเพื่อเรื่องจองรบสิวาตัดกระเทียมเพื่อการคุ้มเนี่ยเรื่องมนุษย์จักรเรื่องคนใครบานเรื่องอะไรค่ะ มนุษย์จักรนั้นดาวตาลายุกจักรเขาจึงมีจุดมีชราอยู่เถอะนะโดยเฉพาะจุดมีเลือดเชื้อจุดมีสุรละไตเชื้อตัดลงไปไอเดียดังนั่นคือทางจังเพราะฉะนั้นคือการส่งชลายทาสไวรัสที่ว่าตกกระเพียบนี้คือเรื่องการเหมือนกับกระเพียบลงคุมกับบางอย่างแต่มาดองหรือเหมือนกับการที่ลงแค่ในเนี้ยในเลือดชิดโคลนกับบางอย่างเกี่ยวกับปอด បាទឡាយទាំងនេះនេះអរទៀតដៃបងហើយបងនេះជួយដៃគាត់ទី3 1 ADA បាទអញ្ចឹងសុំទាំងអស់គ្នាសុំម្ដងទៀតសុំម្ដងទៀតដើម្បីឲ្យកាមេរ៉ាថតហើយលើកទី2ឲ្យកាមេរ៉ាថតបាញ់មកគណៈធិបតីម្ដង ណាបងណាសុំរាប់តាមរាប់វិញ1ឲ្យគាត់ធាក់ដៃ1 2ឲ្យគាត់ធាក់ដៃ2 3ឲ្យគាត់ធាក់ដៃ2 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 3ឲ្យគា
ជូនលោកបងជូនចាំសូមគោរពជូន
បាទទួលយកហ្នឹងទួលយកទួលយកហ្នឹងបាទអរគុណជាប្រធាននៃខ្ញុំសូមគោរពពិធីអង្គពិធីលាមកចាស់ពិធីគោរពយល់ឃើញថាសកម្មភាពនេះគឺជាសកម្មភាពមួយដែលគាំទ្រមនុស្សចាស់នៅក្នុងស្រុកក្នុងឃុំក៏ដូចជាក្នុងប្រទេសក៏ដូចជាមានទីពឹងនិងគំនិតអាស្រ័យយ៉ាងច្បាស់លាស់សម្រាប់ជាក្តីសង្ឃឹមនៅក្នុងចិត្តគំនិត